Ok សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំទៀតហើយថ្ងៃនេះយើងមកនិយាយរូបភាពទៀតហើយឥឡូវកុំឲ្យខាត់ពេកយើងចូលទៅរូបភាពទាំងអស់គ្នាហ្នឹងហើយគឺយើង add រូបភាពចូលមកអូខេហ្នឹងហើយគឺយើង add រូបភាពចូលមកហើយយើងចូលរូបភាពហ្នឹងមកហើយពេលបន្ទាប់គឺចូលពន្លឺយើងថ្លើមពន្លឺបន្តិចយើងថយឡើងនេះយើងថ្លើមមិនល្មមនេះថយអូខេហើយនេះយើងទាញពីស្អាប់មកយើងថ្លើមបន្តិចអូខេយើងយកប៉ុណ្ណឹងហើយយើងចូល color ចូល color យើងទាញ orange តិចយើងយកពណ៌ក្រហមប៉ុណ្ណឹងមកយើងចូល mix ជាមួយហើយយើងកែមុខអូខេហើយយើងចូលពណ៌លឿងអូហ្នឹងឲ្យអស់មកហើយនឹងអស់ដល់ប៉ុណ្ណឹងវាក្រោមឯងបាច់បាសពណ៌វាហើយនេះយើងអស់មកនេះអស់ហើយមកអូខេហើយនេះអស់មកនេះមកបាត់នេះហើយអស់ចឹងមកខៀវបាច់ទេអានេះសក់វិញយើងចង់យកសក់ពណ៌នេះក៏បានអូខេសំល្មមហើយមកយើងថយទៅលើថយទៅលើមកយើងអូខេហើយយើងចូលកន្លែងនេះយើងអស់យកអញ្ចឹងអូខេហើយយើងចង់ edit color ផ្សេងមិនយើងអស់ចង់យក color ដូចខ្លាំងក៏បានហើយយើងអាចចូលprofile តាមនេះក៏បានយើងចង់បានពណ៌អីក្នុងនេះមាន color ហើយយើងចង់យកដិតខ្លាំងជាងហ្នឹងក៏បានយកប្រភេទនេះក៏បានមាន color យើងហើយនៅហ្នឹងតែខ្ញុំអត់ទេខ្ញុំយក color ខ្ញុំ edit មិញអូខេនេះក៏នឹងបានហើយយើង saveអូខេហើយវីដេអូមានប៉ុណ្ណឹងអ្នកទាំងអស់គ្នាកុំភ្លេចចុច like and subscribe ផងអូខេ goodbye អ្នកទាំងអស់គ្នា